នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ចំណងខ្ញុំខែសុនងសូមជម្រាបសួរលោកអ្នកនាងប្រិមមអ្នកស្ដាប់ពុទ្ធ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទមមនីរដ្ឋក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍9រោចខែបោះឆ្នាំវកអត្តស័កពុទ្ធសករាជ2567ដែលត្រូវនឹងថ្ងៃទី21ខែមករាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ
នៅពិធីមើលឃើញថាការលុបចោលបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសតែ 8 ថ្មីនេះធ្វើឲ្យបកកណ្ដាលអំណាចចូលចុះខ្សោយ។ហ៊ុនសែនរិះគន់គ្លុបបាល់វិទនេះថាឈ្កួតលីលៀនដែលស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកផាត់លោកចេញពីកិច្ចប្រជុំនេះ។ក្រមយុវជននឹងធ្វើបដាបណ្ដំមដិតកម្មលៃដាក់តាមផ្ទះពលរដ្ឋនិងទីសាធារណៈ។ អង្គការផ្នែកសាស្ត្រាផ្លូវចិត្តនៅរួមគ្រោះក្នុងរបបផ្លែក្រហមដាក់បញ្ចាំងខ្សែវីដេអូស្តីពីការរៀបចំអាពាហ៍ពិពាហ៍ដោយបង្ខំរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត។បាទជាបន្តទៅទៀតនេះខ្ញុំបាទមមនីរដ្ឋសូមជូនព័ត៌មានទាំងនេះផ្ទាល់។លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី 20 មករាម្សិលមិញប្រតិកម្មទៅនឹងការស្នើរបស់អង្គការឃ្លាំមើលពិភពលោកGlobal Witness ដែលស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកផាត់លោកចេញពីកិច្ចប្រជុំពិភពលោកមួយនេះលោកហ៊ុនសែនបានហៅការស្នើរបស់អង្គការ Global Witness នេះថាគឺជារឿងឈួតលីលាក៏ប៉ុន្តែនៅវិភាគថាការឆ្លើយតបរបៀបកំហឹងទល់កំហល់របស់រដ្ឋាភិបាលនេះនឹងមិនធ្វើឲ្យរដ្ឋាភិបាលចំណេញនោះឡើយ។បាទលោកយើងសុជីមេតាមានសេចក្តីរាយការណ៍ពីរឿងនេះ អំពីប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលលោកផៃស៊ីផានដែលថ្លែងចាត់ទុកអង្គការGlobal Witnessថាជាជនពាលនិងបីសាច់អន្តរជាតិពេលនេះដល់វិញលោកហ៊ុនសែនវិញម្ដងដែលថ្លែងចាត់ទុកGlobal Witnessថាឈួតលីលាថ្លែងនៅលើទំព័រ Facebook របស់ខ្លួនពីប្រទេសស្វីសទីដែលលោកកំពុងចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកលោកហ៊ុនសែនផ្ដាំទៅGlobal Witnessនឹងបាក់ពួកឲ្យលមមឈប់លងងឹងនិងឈួតទៀតទៅលោកហ៊ុនសែនសង្កត់ធ្ងន់ថា ថ្នាក់ដឹកនាំប្រទេសធ្វើការជាមួយគ្នាដែលជាទម្លាប់ធម្មតានៃទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋហើយលោកថាបើGlobal Witnessមិនទាន់លប់ឬឈួតទេនោះគួរចូលសាលារៀនថែមទៀតដើម្បីកុំមកប្រឆាំងនឹងលោកទាំងឈួតលីលា។ការពីថ្ងៃទី 18 មករាមន្ត្រីអង្គការឃ្លាំមើលពិភពលោក Global Witness អង្គការឃ្លាំមើលពិភពលោកមួយនេះលើកឡើងថាកិច្ចប្រជុំដែលមានការចូលរួមដោយក្រុមមន្ត្រីសំខាន់ៗផ្នែកហិរញ្ញវត្ថុពិភពលោកមិនត្រូវផ្តល់ឱកាសឲ្យលោកហ៊ុនសែនដែល Global Witness ចាត់ទុកថាជាជនផ្តាច់ការដ៏សាហាវម្នាក់នោះអាចស្វែងរកដៃគូអន្តរជាតិថ្មីចូលរួមធ្វើពាណិជ្ជកម្មនោះឡើយ។ការលើកឡើងរបស់មន្ត្រីអង្គការ Global Witness ដូចនេះគឺផ្សារភ្ជាប់ទៅនឹងការរកឃើញរបស់Global Witness នៅក្នុងរបាយការណ៍ចុងក្រោយរបស់ខ្លួនចេញផ្សាយកាលពីដើមខែកក្កដាឆ្នាំ 2016 ដែលលាតត្រដាងពីការក្តោបក្តាប់មុខចំនួនធំធំរបស់ត្រកូលហ៊ុនដោយអំពើពុករលួយរំលោភអំណាចនិងរំលោភសិទ្ធិមនុស្សដើម្បីការពារអំណាចរបស់លោកហ៊ុនសែន Global Witness រកឃើញថាគ្រួសារត្រកូលហ៊ុនបានកាន់កាប់ផ្ទាល់ឬកាន់កាប់ដោយផ្នែកក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនចុះបញ្ជីជាង 200 លានដុល្លារសហរដ្ឋអាមេរិក ហើយបានដាក់ភៀកហ៊ុនជាមួយក្រុមហ៊ុនបរទេសជាង100ក្រុមហ៊ុននៅក្នុងប្រទេសទោះជាយ៉ាងណាស្ថាប័នរដ្ឋាភិបាលពាក់ព័ន្ធមិនបានបើកការសើបអង្កេតចំពោះរឿងនេះឡើយ។អ្នកស្រាវជ្រាវនយោបាយការបរទេសនិងច្បាប់អន្តរជាតិលោកឡុងកឹមខូនសង្កេតឃើញថាកន្លងទៅនៅពេលដែលរដ្ឋាភិបាលរងការរិះគន់របស់អង្គការអន្តរជាតិរដ្ឋាភិបាលតែងទាត់ចោលនៅការរិះគន់និងឆ្លើយតបជារបៀបកំហឹងទល់កំហល់ លោកឡុងកឹមខុនយល់ឃើញថាប្រតិកម្មរបៀបនេះនឹងមិនធ្វើឲ្យរដ្ឋាភិបាលចំណេញនោះឡើយប៉ុន្តែលោកថាបើរដ្ឋាភិបាលឆ្លើយតបដោយភាសាការទូតឬដោយបង្ហាញនៅឯកសារភស្តុតាងបញ្ជាក់ពីភាពត្រឹមត្រូវរបស់ខ្លួនទើបធ្វើឲ្យការឆ្លើយតបនោះមានប្រសិទ្ធភាព តាមពិតទៅនៅរាជការយើងនៅរដ្ឋាភិបាលរបស់យើងក៏មាន
ปัญญาวันเนี่ยศึกษาเรียนโซตราเกลียวทมทมให้ได้กดปัจจัยแต่งในเศรษฐกิจนโยบายให้นั้นเสนอในไอ้นั้นจิตดำโดยเฉพาะประเด็นแบบเนียนการเลือกล้างกิจการเจ้าประกันระบบสถาบันอันตรายที่นี้ที่เสมอได้ลอเชียงเกมผลนั้นคือเอาเนี่ยถึงออกมีหรือเกมีนถึงเนียนทางการศึกษาตราเกลียวหนึ่งไอ้ตราเกลียวโรคไอ้เคิร์นเต๋อให้เพื่อการคลายตอบตัววิ่งโดยตึงไปจะเลือกประเภทเตะหรือก็เสนอในหรือก็การโรคเคิร์นกิจการตราเกลียวใบบัญชีซะ ลูกลองกุมคอนมีประสาทาเนื้อเปดกาชลายตอบระบอรัฐบาลฟื้นอ่อนมนุกรุบคณีตัวยกบ้านเวียมันเตรมแต่ฟื้นอ้อยรัฐบาลจำเนงนุตีปนใจวิจิกาไทยรัศกาเปียมุกหมดหนึ่งเกตยุรบอรัฐบาลเนื้อเลยชาในโยบายอันตรายจิตแถมตีดขยมเยสุชิเมตาอาซิสไรพนมเป็นเตะเต็นต่อหนึ่งสถานในเพียบนโยบายนี้ได้ ตามการกรุงตุกนะกรรมธิการจันทรายระบอบรัฐสภาหนึ่งปีนัดเลือกได้สนาส้มระบอบสมาชิกสภาปีคางปะการนำนายเดือดไงจันที่มาภัยใบดามสัปดาห์กรอยนิเฮยไม่ได้งอมคณะปะไปช่างจำอ่อถ่านิจิมชูบายดาดอดเพลตัวเจาะระบอบลูกคุณแสนได้ชี้ยิ้มบ่มใบปะไปช่างมันบ้านหายเงียตลบเจ้าละไว้ไว้กรบยางโดยคะแนนตัววิ่ง ยานานนวมปีรัฐสภาบัญชีจำโหดถ่าจำนวนสมาชิกสภาเติมสามสมุยรูปละมุมกรุบกรอนขนงการอนุมัติบานเฮยในวิพีนโยบายเมื่อเคยถ่าการสำไรลบเจ้ามาเตเพียเต็กหนึ่งมาเตเพียจรานระบอบคณะปะปิจิจนการไปเชียได้ทุลอบเมียนจมวยคณะปะปิชังนี่วิ่งคือจิการดาวสำรับชีวิตนโยบายระบอบปะการอำนาจจะเวงตีขณะในเมียนเหมือนเติมซองไซจิจรานเลืออนุประเทียนคณะปะปิชังถ่าอาจเมียนจำนวนนโยบายเหมือนเรื่องหม้อมหรือตราบานลูกคุณแฟนติงบานกรอยสำรับสำรวนนโยบายการปิดดามไข่ธนูชนำปีปอนอัป
ទៅវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាត្រង់ប្រកាសសារ៣ថ្មីៗនេះធ្វើឡើងប្រមាណ៤ខែប៉ុណ្ណោះក្រោយពីលោកហ៊ុនសែនប្រាប់កាសែតក្នុងស្រុកកាលពីថ្ងៃទី៦មករាថាបើពិបាកដល់ការចរចារវាងបកទាំងទីពេរលោកស្នើតាមរយៈរដ្ឋសភាត្រូវធ្វើវិសោធនកម្មចំណុចប្រកាសសារ៨ថ្មីៗនេះចេញដោយបកទៅប្រកាសសារ៨២ចាស់វិញ តែទិន្នន័យនៃនវិភាននយោបាយនឹងសង្គមលោកកឹមសុខយល់ឃើញថាការជ្រើសរើសវិធីដូចនេះរបស់បកកណ្ដាលអំណាចអាចជាមធ្យោបាយជួយលាងមន្ទិលសង្ស័យរបស់បកប្រឆាំងថាអាចបែកបាក់ផ្ទៃក្នុងឲ្យមានភាពស្អាតស្អំទៅវិញទីម្យ៉ាងវិញទៀតយន្តការនេះជាការធ្វើឲ្យនយោបាយរបស់បកកណ្ដាលអំណាចកាន់តែចុះខ្សោយថែមទៀតផង គាត់ធ្វើបែបហ្នឹងធ្វើឲ្យអ្នកខាងក្រោមមើលឃើញថាអូលោកកឹមសុខាពីមុនមកដែលគេសង្ស័យថាបែបនេះហើយបែបនោះហើយជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជាប់ក្នុងក្លេអន្តៈនយោបាយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហើយហ្នឹងទៅជាជ្រះអស់ទៅវិញដូច្នេះខ្ញុំមើលឃើញថាវាជាការខាតបង់ធំបរាជ័យធំឬក៏ភាពអស់លក្ខក្នុងលោកបិញ្ញនយោបាយក្នុងការកំទេចគណៈបក្សសង្គ្រោះជាតិដោយលោកនាយរដ្ឋមន្ត្រីហ៊ុន
ដែលបានជួបជុំគណៈកម្មាធិការចិនត្រៃនៅរដ្ឋសភានិងដឹកនាំកិច្ចប្រជុំគណៈកម្មាធិការចិនត្រៃនៅរដ្ឋសភានៅថ្ងៃទី23ម៉ករាខាងមុខនេះមេដឹកនាំគណៈបពប្រឆាំងលោកសំរងស៊ីបានផ្ដល់បទសម្ភាសន៍ឲ្យអាស៊ីសេរីដឹងការពីថ្ងៃទី15ម៉ករាថាការជ្រើសរើសលោកចៅអ្វីៗគ្រប់បែបយ៉ាងនេះបញ្ជាក់ថាលោកហ៊ុនសែនអស់លទ្ធភាពបំបីតប្រឆាំងតទៅទៀតហើយ ទីចាប់បានពីគំសខាឲ្យគំសខាបាយពីសំរាសីតែគំសខានៅតែមិនព្រមបាយពីសំរាសីអញ្ចឹងមកខាទៀតគឺខឹងមែនទេមកខឹងតែសំរាសីខឹងតែគំសខាខឹងតែគណៈបកសពួរជាតិទាំងមូលអាស៊ីសេរីពុំអាចសុំការបំភ្លឺបន្ថែមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី28មករាការពីដើមខែធ្នូឆ្នាំ2006តាមរយៈការសម្របសម្រួលនយោបាយលោកកឹមសខាត្រូវបានសមាជិកសភាផ្ដល់សេចក្តីទុកចិត្ត ដោយតែងតាំងជាប្រធានគណៈរដ្ឋសភាដែលការទីដើមតួនាទីនេះគឺជារបស់លោកសំរងស៊ីទេយ៉ាងណាអគ្គលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ថាសំណើរបស់សមាជិកបកកណ្ដាលអាជ្ញាហាសវរូបនេះបានប្រកល់ដល់ដៃគណៈកម្មាធិការចិនត្រៃនៃរដ្ឋសភារួចហើយលោកបន្តថាផ្អែកតាមនីតិវិធីការស្នើសុំធ្វើវិសោធនកម្មនេះគឺគោរពក៏រំក្នុងការអនុម័តហើយដែរ
គណៈកម្មាធិការចំណែនេះប្រជុំប្រចាំដើម្បីបញ្ជូនទៅគណៈអង្គការជំនាញដើម្បីសិក្សាតាមនីតិវិធីតាមច្បាប់តែ បើទោះជាបែបនេះក្តីលោកហ៊ុនសែនប្រាប់កសែតក្នុងស្រុកថាលក្ខខណ្ឌនេះគឺជាកំណត់ផ្ដួយផ្ដើមរបស់លោកម្យ៉ាងវិញទៀតបើការចរចាដែលឈានទៅដល់ការពិគ្រោះយោបល់លើកលែងអ្នកទោសដែលកិច្ចការនេះកំពុងស្ថិតនៅក្នុងយុត្តាធិការរបស់តុលាការនៅឡើយផងនោះគឺមិនចាំបាច់ទុកទៀតនោះទេបាទយើងមិនទាន់តំណាងឆ្ងាយអំពីស្ថានភាពនយោបាយនេះនៅឡើយទេគណៈបព្វប្រឆាំងនឹងងាកទៅនយោបាយជាមួយប្រជាពលរដ្ឋនៅមូលដ្ឋានវិញ នៅពេលបកកណ្ដាលអំណាចមិនជួបចរចាអ្នកតំណាងរាស្ត្រនឹងជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងបានសរសេរនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកកាលពីរសៀលថ្ងៃទី20ខែមករាថានៅក្នុងកិច្ចប្រជុំនៃថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិរាជធានីខេត្តនៅទីស្នាក់ការបកប្រធានស្ដីទីគណៈបក្សប្រជាជនគឺលោកកឹមសខាបានថ្លែងថាបើគណៈបក្សកណ្ដាលអំណាចមិនត្រូវការជួបចរចាជាមួយទីនោះបក្សប្រជាជននឹងត្រូវនាំគ្នាទៅនិយាយជាមួយប្រជាពលរដ្ឋនៅតាមមូលដ្ឋានវិញ កាលពីថ្ងៃទី18ខែមករាលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្លាស់ប្តូរចិត្តព្រមព្រៀងលើពេលចរចាជាមួយលោកកឹមសខាដោយមិនកំណត់ថ្ងៃចរចាជាក់លាក់ដំបូងឡើយប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបក្សប្រជាជនកម្ពុជាលោកសខេងបានផ្ញើលិខិតទៅលោកកឹមសខាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដោយសន្យាជួបគ្នានៅថ្ងៃទី28ខែមករាការលុបចោលការជួបប្រជុំនេះ នៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី66មករាបានប្រាប់សារព័ត៌មានក្នុងស្រុកថាលោកចង់រំលាយប្រធានគណៈកម្មាធិការជាតិនិងប្រធានគណៈកម្មាធិការដឹកនាំតំណាងនេះនៅក្នុងសភាចោលដោយធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាត្រង់ប្រកាសតែ 8 ទទួលបានការបណ្ដោះបណ្ដាលពីបណ្ឌិតកែមលីគរូនឹងធ្វើផ្ទាំងបណ្ដាធំៗដាក់រូបបណ្ឌិតកែមលីអមរាជពីបណ្ដាំរបស់លោកយកទៅដាក់តាមទីសាធារណៈនិងផ្ទះពលរដ្ឋនៅគ្រប់ខេត្តក្រុងទូទាំងប្រទេសពួកគេសង្ឃឹមថាប្រជាពលរដ្ឋខ្មែរនឹងគាំទ្រសកម្មភាពនេះបាទលោកយ៉ងចន្ទរាមានសេចក្តីរាយការណ៍អំពីរឿងនេះបន្ថែម អរិយ្យពេលជាងកន្លះឆ្នាំមកហើយដែលប្រជាពលរដ្ឋខ្មែរខានបានលើសំឡេងនឹងការវិភាគរបស់បណ្ឌិតកែមលីដោយសារឃាតករបានឆក់យកជីវិតរបស់លោកទាំងកណ្ដាលថ្ងៃនៅក្នុងស្ថាប័នក្បែរស្តុបបូកគោក្រុងភ្នំពេញក្រោយឃាតកម្មក្រុមយុវជននៅលោកធ្លាប់បណ្ដោះបណ្ដាលបាននាំគ្នាចងក្រងជាបទវិភាគនិងទស្សនៈរបស់លោកជាសិភៅជាច្រើនក្បាលពេលនេះពួកគេបានដកគំនិតថ្មីមួយទៀតគឺការធ្វើបដាធំៗដាក់រូបលោកបណ្ឌិតកែមលីនិងពាក្យ
ដែលបានបញ្ជាឲ្យបណ្ឌិតកែមលីនេះគឺដើម្បីឲ្យពលរដ្ឋខ្មែរចងចាំនូវពាក្យទូន្មានរបស់បណ្ឌិតកែមលីដែលបានបូជាជីវិតដើម្បីជាតិមាតុភូមិ បងប្អូនជឿងជឿងក៏នាំគ្នាទៅគោរពវិញ្ញាណខណ្ឌច្រើនអ្នកក៏ប៉ុន្តែនៅក្នុងរបស់គាត់គឺថាអត់មានពាក្យស្លោកពាក្យបណ្ដាំអីគាត់ឲ្យដូចជាស្នាដៃរបស់គាត់តាំងទុកនៅទេដូច្នេះខ្ញុំមើលឃើញចំណុចហ្នឹងក៏វិភាសាគ្នាមួយក្រុមការងារនឹងមានការជួយយំពីលោកពូមឿនសុនហ្នឹងក៏យើងនាំគ្នាយកពីដាងទៅដាក់ក្រុមយុវជនសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរបានយកបដាទាំងនោះទៅដាក់នៅគេហដ្ឋានរបស់លោកបណ្ឌិ
ចាំទុកក្នុងចិត្តនៅសេចក្តីបង្រៀនទាំងនោះបដាធំធំទាំងនោះមានដាក់តាំងរូបថតបណ្ឌិតតាមលៃអមដោយពាក្យបណ្ដាំរបស់លោកមានដូចជាជួយទឹកភ្នែករបស់អ្នករួចបន្តដំណើរទៅមុខចូលយើងនាំគ្នានិយាយការពិតជាជាងការនិយាយការពៀខ្លាចស្លាប់ដោយសារតែការជួយការពីបុរដ្ឋមិនមែនជាជំរើសល្អនោះទេអ្នកមានអំណាចមានលុយពីការកេងប្រវ័ញ្ចធនធានសង្គមពីបុរដ្ឋខ្លួនឯងនោះអ្នកអាចមានសុវត្ថិភាពតែនៅពេលនោះទេ តែពេលស្លាប់ទៅសូម្បីតែទីដំណកល់សាកសពក៏អាចនឹងមិនមានសុវត្ថិភាពដែររួមនឹងពាក្យបណ្ដាំជាច្រើនផ្សេងទៀតប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមុងសុនីបញ្ជាក់ថាបន្ទាប់ពីបានដាក់នៅគេហដ្ឋានរបស់មន្ត្រីកែមលៃហើយមានប្រជាពលរដ្ឋមួយចំនួនបានស្នើទៅក្រុមរបស់លោកឲ្យយកបដាទាំងនោះទៅដំឡើងនៅផ្ទះរបស់ពួកគាត់ដែរ
ដោយនេះក្រុមរបស់លោកនៅបំពេញតាមសំណុំពររបស់ប្រជាពលរដ្ឋហើយក៏ក្រុងនឹងស្នើទៅអាជ្ញាធរដែរដើម្បីយកទៅដាក់នៅតាមទីសាធារណៈនានាដូចជានៅតាមសាលារៀននិងផ្លូវថ្នល់ជាដើមគឺដោយគ្នាទៅនឹងបដារបស់គណៈបកនយោបាយនិងផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មរបស់ក្រុមហ៊ុនឯកជនដូចនេះដែរ យើងចង់បានទីមួយគឺឲ្យមានការចូលរួមពីសំណាក់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសយ៉ាងដល់បសិនបើគាត់ស្រឡាញ់គាត់ចង់បានចង់ដាក់ប្រជាប្រិយភាពឬក៏ការចងចាំអ្វីដែលលោកគ្រូកែមលៃបានធ្វើហ្នឹងទុកនៅក្នុងបេះដូងខ្មែរឲ្យទៅទីណាគាត់បានឃើញហើយជាពិសេសក៏ខ្ញុំសូមពាវនាវដល់អាជ្ញាធរមូលដ្ឋានទាំងអស់បាទសូមមេត្តាសហការជាមួយប្រជាពលរដ្ឋក៏ដូចជាក្រុមការងារពួកខ្ញុំដើម្បីឲ្យការងារនេះយើងធ្វើទៅដោយ
ពួកគាត់យល់ឃើញថានេះគឺជាការដាស់អារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរកុំឲ្យភ្លេចបណ្ឌិតកែមលីដែលបានបាត់បង់ជីវិតដោយសារបុព្វហេតុនៃការផ្លាស់ប្តូរក្នុងសង្គមក្រៅពីនេះពួកគាត់ក៏មិនភ្លេចដែរអំពីការអំពាវនាវរោគយុតិធម៌ជូនបណ្ឌិតកែមលី មនុស្សអាចនិយាយគ្នាបានណាយើងចរចាគ្នាបានយាយគ្នាបានហេតុអីចាំបាច់យកកំភ្លើងឬសាពាវគាត់ទៅសម្រាប់មនុស្សដែលអ្នកចេះដឹងអ្នកស្នេហាជាតិប៉ាណូរូបគាត់ឲ្យតែមានយកដាក់នៅផ្ទះបងអីក៏ដោយគឺស្វាគមន៍លោកបណ្ឌិតកែមលីរៀងរហូតមកអូនណាទោះបីជាគាត់មរណភាពទៅយ៉ាងណាក៏ដោយក៏ខ្ញុំនៅគោរពសពរបស់គាត់ដែរអូនខ្ញុំនៅចាំទុកមួយជីវិតគាត់ជួយជាតិច្រើនណាស់គាត់ឆ្លាប់ដើម្បីជាតិគោរពក៏ដើម្បីជា
ទឹកចិត្តមួយរបស់ប្រជាពលរដ្ឋដែលគាត់ស្រឡាញ់គាត់ចូលចិត្តណាឧទាហរណ៍ថាខ្ញុំស្រឡាញ់សម្ដេចអ៊ុកក៏ខ្ញុំមានសិទ្ធស្រឡាញ់ខ្ញុំតាំងរូបរបស់សម្ដេចបានដូចគ្នាមិនថាលោកណាលោកណាទេឲ្យតែថាយើងចូលចិត្តគឺជាឆានតៈរបស់បុគ្គលម្នាក់ម្នាក់តែតោះទៅនឹងគម្រោងធ្វើបដាធំធំនេះក្រុមយុវជនក៏បានលើកឡើងអំពីក្តីបារម្ភនិងបញ្ហាប្រឈមមួយចំនួនដែរនោះគឺកង្វះខាតថវិកានិងខ្វះការសហការពីអាជ្
ដែលបានចូលរួមក្នុងប្រឹងប្រែងធ្វើកិច្ចការងារនេះឲ្យបានជោគជ័យដោយការចងក្រងសៀវភៅកម្រងទស្សនៈទិនបណ្ឌិតកែមលីនិងអ្នករូបវាងនូនសង្គមយ៉ាងដូចនេះដែរខ្ញុំចងចន្ទរាអាស៊ីសេរីរាយការណ៍ពីខេត្តតាកែវលោកនានីងស្ដាប់ជីទីមេត្រីយុវជនចំនួន 8នាក់មកពីសាកលវិទ្យាល័យនានានិងជជែកពិភាក្សាតទល់គ្នាជាក្រុម ការមកទីការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយនឹងជ្រើសរើសយកយុវជនដែលឆ្នះដោយផ្ដល់ជាលិភីពានរង្វាន់និងមេដាយទៅឲ្យក្រុមណាដែលមានទេពកោសល្យក្នុងការចែកដេញដោលជំនវិញបញ្ហាស្ត្រីនឹងក្នុងមុខតំណែងនយោបាយបាទអ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយនឹងជ្រើសរើសយកយុវជនដែលឆ្នះដោយផ្ដល់ជាលិភីពានរង្វាន់និងមេដាយទៅឲ្យក្រុមណាដែលមានទេពកោសល្យក្នុងការចែកដេញដោល
ដែលរដ្ឋថ្លែងនៅថ្ងៃទី20មករាថាការប្រកួតជជែកពិភាក្សាវគ្គបដិប្រត់នេះលើប្រធានបទស្តីអំពីការកំណត់ចំនួនស្ត្រីនៅក្នុងមុខតំណែងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិគឺជាយុទ្ធសាស្ត្រដែលមានប្រសិទ្ធភាពខ្ពស់ជំរុញឲ្យមានការចូលរួមដោយស្មារតីភាពគ្នានិងពេញលិញក្នុងអភិបាលកិច្ចសាធារណៈដែលនឹងត្រូវធ្វើឡើងនៅថ្ងៃទី20ពីខែមករាខាងមុខ កញ្ញាបន្តថាគណៈកម្មការនឹងវាយតម្លៃចំណុចសំខាន់សំខាន់របស់បេក្ខជនក្នុងក្រុមទាំងពីរដូចជាក្រុមផ្សារនៃការជជែករវិធីសាស្ត្រនៃការបង្ហាញអរិយាប័ត្រលក្ខណៈសម្បត្តិនិងកិច្ចសហការក្នុងក្រុមកញ្ញាបញ្ជាក់ថាមូលហេតុដែលនាំឲ្យមានការជជែកប្រធានបទនេះជាឱកាសបង្កើនសមត្ថភាពយុវជនឲ្យយល់ដឹងអំពីសារៈប្រយោជន៍របស់ស្ត្រីក្នុងការចូលរួមជាអ្នកដឹកនាំនិងក្នុងវិស័យនយោបាយដែលជាថ្នាក់សម្រេចចិត្ត ยิ่งสั่งเอาเช็คอินเป็นฟอนกรุ๊ปนี้เมื่อมาเคยปีตระกูลยาวนี้การโชว์รูมในกรุ๊ปต่างๆที่ต่างๆกรอมที่แต่นายก็มีการโชว์รูมเป็นเล่นนุ๊กปัญหาหรือว่าสตรีในกรุ๊ปกำหนดหนึ่งมันลืมกรุ๊ปขนาดใหญ่จัดต่างๆสตรีแต่นายก็น่าตัวในกรุ๊ปขนาดสำหรับจัดเพราะว่าปัญหานี้ดีมันท่าต่างปัญหาสตรีต่างปัญหาบุรุษหรือก็ปุ๋มมาอยู่จนจึงต้องเรียบร้อยมาสายด้วยที่มันหมายความว่าอยากจะสตรีมุ่งสู้ความอยากเนี่ยกรุ๊ปเคลียร์แต่นาย
យុវជនដែលត្រូវប្រកួតពិភាក្សានោះគេចែកជាពីរក្រុមក្រុមទី1មានឈ្មោះថាក្រុមស្របនិងក្រុមទី2មានឈ្មោះថាក្រុមបដិសេធក្រុមទាំងពីរនឹងដេញដោលគ្នាដោយបង្ហាញហេតុផលនិងលើកទឡ័យកមកអះអាងការពារលើប្រធានបទដែលគណៈកម្មាធិការបានកំណត់ក្រុមណាដែលគណៈកម្មាធិការសម្រេចថាឈ្នះពួកគេនឹងទទួលបានជាលិខិតជាពានរង្វាន់ជាមេដាយមាសមេដាយប្រាក់និងសំរឹទ្ធនិងប័ណ្ណបញ្ជាក់ការសិក្សានិងការប្រកួត យុវតីរាវីសុភិរតជានិស្សិតនៃបាតុមង់ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលត្រៀមខ្លួនចូលជជែកដេញដោលនេះថ្លែងថារសារតែគៀកការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មកដល់ប្រធានបទនេះបានជំរុញឲ្យបេក្ខជនដែលនឹងត្រូវឡើងជជែកតទល់កាន់តែយល់ច្បាស់អំពីតម្លៃនៃស្ត្រីក្នុងការចូលរួមក្នុងវិស័យនយោបាយ ប្រធានបទមួយមួយដែលគាត់ស្ដងឲ្យនឹងបានធ្វើឲ្យយើងយល់ទៅសាស្ត្រាយជាវភាសាគ្នាជាក្រុមហើយយកមកបកស្រាយចំពោះមុខយុវជនផ្សេងៗទៀតដើម្បីចែកម្លេចនេះដឹងហើយអ្វីដែលជាពិសេសហ្នឹងគឺការតស៊ូមតិហ្នឹងយើងទាំងអស់គ្នានៅក្នុងក្រុមទាំង20 4នាក់ហ្នឹងគឺយល់ថាមិនមែនជាការប្រកួតប្រជែងអីទេក៏ប៉ុន្តែវាជាការមួយដែលដូចជាការនិយាយទៅកាន់សាធារណជនផ្ដល់គំនិតនឹងយោបល់ល្អៗទៅពួកគាត់ជាជាងការប្រកួតប្រជែងប
ក្នុងក្រុមស្របហើយកញ្ញាយល់ឃើញថានេះជាប្រធានបទដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងដោយសារតែចំនួនស្ត្រីនៅក្នុងស្ថាប័នរដ្ឋមានចំនួនតិចតួចនៅឡើយដូច្នេះនាំឲ្យបញ្ហាស្ត្រីជាច្រើនមិនត្រូវបានគេលើកយកមកដោះស្រាយឡើយ យើងក៏ថាវាមានប្រយោជន៍មិនថាចំពោះខ្ញុំហើយនិស្សិតខាងការមកអស់និស្សិតដែលយើងអាចយល់ដឹងពីសិទ្ធិរបស់ស្ត្រីពីការធ្វើឲ្យស្ត្រីនឹងមានអំណាចនៅក្នុងការសម្រេចចិត្តយើងដឹងពីអ្វីទៅហុកគ្នារវាងភេទរវាង ហើយផ្ដល់ឲ្យពួកគេមានឱកាសក្នុងការផ្សព្វផ្សាយនៅតាមមូលដ្ឋាននិងសកលវិទ្យាល័យ ចលនានាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីប្រជាពលរដ្ឋរស់នៅភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងរួមគ្នាបង្កើតសហគមន៍អេកូទេសចរធម្មជាតិទន្លេមេគង្គ តាមនៅតំបន់នោះមានសក្តានុពលធម្មជាតិអ្វីខ្លះបានជាពលរដ្ឋរួមគ្នាបង្កើតសហគមន៍អេកូធម្មជាតិនេះចាលោកលានាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅពេលបន្តិចទៀតសេចក្តីរាយការណ៍បានចម្លើយមួយជាតិរឿងថាក្រុមយុវជននឹងរៀបចំវេទិកាពិភាក្សាអំពីការសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គនៅថ្ងៃទី22ខែមករាខាងមុខ កិច្ចពិភាក្សានេះនឹងធ្វើឡើងដើម្បីលើកកម្ពស់ការយល់ដឹងយុវជនអំពីការគ្រប់គ្រងទឹកនិងបញ្ហាប្រឈមនៃការសាងសង់ទំនប់វារីអគ្គិសនីនៅលើដងទន្លេតាមរយៈការជជែកដេញដោលគ្នារបស់ក្រុមយុវជនដែលបានចុះកម្មសិក្សានៅតំបន់ទំនប់វារីអគ្គិសនីកាលពីទេកន្លងទៅប្រធានបណ្ដាញយុវជនកម្ពុជាលោកទឹមម៉ាឡៃឲ្យអាស៊ីសេរីដឹងនៅរសៀលថ្ងៃទី20មករាថាក្រុមយុវជននឹងជជែកគ្នាជុំវិញអ្វីដែលពួកគេបានសិក្សានិងសង្កេតឃើញ ដើម្បីឆ្លងឆ្លែអំពីផលប្រយោជន៍និងផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គដងទន្លេមេគង្គជាអាយុជីវិតរបស់ជីវប្រកខ្មែរទាំងមូលហើយលើកពីនេះគឺអ្នកដែលនៅតាមដងទន្លេមេគង្គមានជីវប្រកជាប់រលៀនអ្នកដែលទូបានផលអនុផលអាស្រ័យផលទៅសន្ធាននឹងតេតតងនឹងការប្រមូលផលតេតតងក្រាស់យំការតេតតងនិផលនេសាទអីផ្សេងៗជាពិសេសគឺបញ្ហាគ្រោះរាំងស្ងួត ប្រធានមន្ត្រីយុវជនកម្ពុជាលោកទឹមម៉ាឡៃបានទៀតថាបន្ទាប់ពីកិច្ចពិភាក្សានេះក្រុមយុវជននឹងលើកយកក្តីកង្វល់ពាក់ព័ន្ធនឹងផលប៉ះពាល់ដែលយុវជនបានរកឃើញនៅក្នុងកិច្ចពិភាក្សានេះទៅដាក់ជូនក្រសួងឬស្ថាប័នពាក់ព័ន្ធដែលកំពុងធ្វើការលើកម្រោងសាងសង់ទំនប់វារីអគ្គិសនីនេះដើម្បីយកទៅពិចារណា ប្រធានអង្គការរូបនេះបញ្ជាក់ទៀតថាបច្ចុប្បន្នលោកបារម្ភខ្លាំងចំពោះការសាងសង់ទំនប់វារីអគ្គិសនីដនតហុងរបស់ប្រទេសឡាវនិងមួយផ្នែកទៀតគឺទំនប់វារីអគ្គិសនីសម្បូរខេត្តក្រចេះលោកនាយកស្ដាប់ជីវីមេត្រីសេចក្តីរាយការណ៍ដាច់ដឡៃមួយទៀតរឿងថាការស្លាក្រមអង្គការគឺជាគម្រោងបញ្ចាំងវីដេអូរបស់អង្គការចំនួន4ដែលធ្វើក្នុងរយៈពេល3ថ្ងៃនៅសាលាសន្តិសុខចតុមុខកម្មវិធីនេះ
មានគោលបំណងផ្សះផ្សាបញ្ហាផ្លូវចិត្តរបស់ជនរងគ្រោះពីរបបខ្មែរក្រហមដែលបានរៀបការដោយបង្ខំឬក៏រំលោភបំពានណាមួយនោះបានធ្វើឲ្យទូសារឡើងវិញគម្រោងនេះក៏មានបំណងផ្សព្វផ្សាយដល់សាធារណជនជាពិសេសយុវជនឲ្យយល់ពីសមាសភាពយេនដ័រនៅកម្ពុជាបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្ដីរាយការណ៍របស់កញ្ញាឧបនងអំពីការដាក់បញ្ចាំងវីដេអូនេះដូចតទៅ ការស្លាក្រុមអង្គការគឺជាគម្រោងសំណងដែលបានស្នើទៅកាន់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាគម្រោងនេះរៀបចំដោយអង្គការធំធំចំនួន4ក្នុងនោះរួមមានអង្គការក្តីករណាអង្គការTPO មជ្ឈមណ្ឌលសោទស្សន៍បូផាណានិងអង្គការសិល្បៈខ្មែរជាទស្សនិកជនមួយរូបនឹងជាដើមបណ្ដឹងសំណងរដ្ឋប្បវេណីដែលបានមកទស្សនានៅក្នុងការតាំងពិព័រណ៍រូបភាពបានឲ្យអាស៊ីសេរីដឹងថាអ្នកស្រីពិតជាមានអារម្មណ៍ក្តុកក្តួល ក្រោយពេលដែលរំលឹកទៅដល់អនុស្សាវរីយ៍នៃការរៀបការដោយបង្ខំនិងការរំលោភបំពានផ្សេងៗនៅក្នុងសម័យខ្មែរក្រហមក៏ប៉ុន្តែអ្នកស្រីមានអារម្មណ៍ធូរស្រាលនៅពេលដែលអ្នកស្រីអាចបង្ហាញវាទៅកាន់សាធារណជនក៏ដូចជាចែករំលែកបទពិសោធន៍ទៅកាន់យុវជនជំនាន់ក្រោយធូរលូថានឹកឃើញវាមិនសូវថាកើតមកជាតិគេដែលបានការអីត្រឹមត្រូវដល់មកឃើញយ៉ាងដូចថាយើងធូរតិចទៅវាមិនសូវអារម្មណ៍នឹកឃើញថាខ្មាស់គេអីចឹងទេណា ជាមេធាវីដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងតុលាការខ្មែរក្រហមបានឲ្យដឹងថាការដែលរៀបចំទៅលើការតាំងពិព័រណ៍រូបភាពការដាក់មានវីដេអូក៏ដូចជាការសម្ដែងសិល្បៈជាដើមទៅលើព្រឹត្តិការណ៍ដែលបានកើតឡើងទៅក្នុងសម័យខ្មែរក្រហមនេះគឺជាចំណែកមួយដែលចូលរួមផ្សព្វផ្សាយបញ្ហាផ្លូវចិត្តរបស់ដើមបណ្ដឹងដែលជាជនរងគ្រោះនៅសម័យខ្មែរក្រហមគឺយើងធ្វើនេះសម្រាប់បង្ហាញថាមនុស្សដែល រងនៅអង្គភាពអយុធធម៌គឺសម័យនេះគេរកយុទ្ធធម៌ជូនដោយគេមានច្បាប់គឺគោរពច្បាប់គោរពសិទ្ធិមនុស្សហើយក៏ជាការផ្សព្វផ្សាយឲ្យមនុស្សក្នុងលោកទាំងអស់ដែរទោះបីសាសនាណាក៏ដោយគឺថាមនុស្សត្រូវមានសេរីភាពត្រូវមានសិទ្ធិស្មើគ្នាត្រូវមានការគោរពប្រពៃណីរបស់គេទៅតាមជនជាតិរបស់គេទាំង ចាក់គម្រោងការស្លាក្រុមអង្គការមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី21ពីមករាដែលរៀបចំឡើងនៅសាលមហោស្រពចតុមុខដែលក្នុងនោះមានសកម្មភាពដូចជាការដាក់តាំងបង្ហាញរូបភាពការដាក់តាំងបង្ហាញវីដេអូឯកសារខ្លីវីដេអូជាឯកសារសម្លេងនិងមានការសម្ដែងសិល្បៈដោយផ្ទាល់នៅពេលយប់ចាប់ពីម៉ោង7ចា៎អ្នកខ្ញុំអ៊ូបាណុងអាស៊ីសេរីរាយការណ៍ពីមុខសាលមហោស្រពចតុមុខរាជធានីភ្នំពេញ លោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីតែរៀបរៀងជូនលោកខ្ញុំបាទមមនីរតសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ ចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីអ្នកភូមិនៅខេត្តស្ទឹងត្រែងរួមគ្នាបង្កើតអេកូទេសចរធម្មជាតិដើម្បីអភិរក្សជីវៈចម្រុះនៅទន្លេមេគង្គសេចក្តីរាយការណ៍ពីគណៈកម្មការចម្រុះខេត្តប្រសែនុចុះបោះបង្គោលកំណត់ព្រំផ្ទៃរងទឹកភ្លៀងបង្ប្រៃទប់ដើម្បីអភិរក្ស ចាស់ចំណាយនៅក្នុងនីតិយុវជននិងសង្គមសប្តាហ៍នេះលោកនៅនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ស្ដីអំពីយុវជនស្នើឲ្យភាគីពាក់ព័ន្ធចូលរួមលើកស្ទួយវិស័យសិល្បៈវប្បធម៌ខ្មែរចា៎ហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់ចា៎សូមអញ្ជើញលោកនៅនាងកញ្ញាតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ប្រជាពលរដ្ឋរស់នៅភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងស្នើសុំបង្កើតសហគមន៍អេកូទេសចរសម្រាប់ធម្មជាតិទន្លេមេគង្គការបង្កើតសហគមន៍អេកូទេសចរធម្មជាតិប្រយោជន៍គាំពារបរិស្ថានធម្មជាតិនិងទាញយកប្រយោជន៍ពីទេសភាពធនធានធម្មជាតិមកបម្រើវិស័យទេសចរដែលជាផ្នែកមួយរួមចំណែកការពារប្រព័ន្ធជីវៈចម្រុះទន្លេមេគង្គនិងបង្កើតការងារដល់សហគមន៍ផង តើនៅតំបន់នោះមានសក្តានុពលធម្មជាតិអ្វីខ្លះបានជាពលរដ្ឋរួមគ្នាបង្កើតសហគមន៍អេកូទេសចរធម្មជាតិនោះចាលោកម៉ាន់សុធីសូមជូនសេចក្តីរាយការណ៍នេះ
តំបន់ទេសចរធម្មជាតិនៅតាមដងទន្លេមេគង្គមានលក្ខណៈខុសប្លែកពីតំបន់ផ្សេងៗកំពុងតាក់ទាញការចាប់អារម្មណ៍ពីភ្ញៀវទេសចរជាតិនិងអន្តរជាតិសក្តានុពលធម្មជាតិនៅតំបន់នោះបានធ្វើឲ្យពលរដ្ឋរស់នៅភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងរួចផ្ដាំស្នើសុំបង្កើតសហគមន៍ទេសចរឈ្មោះសហគមន៍អេកូទេសចរសម្រាប់ធម្មជាតិទន្លេមេគង្គ អ្នកភូមិបានរៃអង្គការប្រាក់សាងសង់ផ្ទះទឹកទិញទូកដឹកជញ្ជូនភ្ញៀវនិងសម្ភារៈផ្សេងៗដែលបម្រើឲ្យភ្ញៀវទេសចរសមាជិកសហគមន៍លោកប៉ាល់សវណ្ណរាឲ្យដឹងថាគោបំណងបង្កើតសហគមន៍អេកូទេសចរធម្មជាតិគឺដើម្បីកាត់បន្ថយភាពក្រីក្ររួមគ្នាថែរក្សាអន្លង់អភិរក្សថ្មបាំងឬអភិរក្សជលផលទប់ស្កាត់បរិមាណសាមការថែរក្សាតំបន់រ៉ាមសារនិងអភិរក្សប្រព័ន្ធជីវៈចម្រុះលោកបន្តថាលក្ខណៈពិសេសនៅរមណីយដ្ឋ
ដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់នោះដែរហើយចង់ដឹងណាស់ក្រុមហ៊ុនអន្តរជាតិដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់នោះដែរហើយទីបីនោះគឺថាយើងធ្វើឲ្យប្រជាជនយើងមានមុខរបរមានការងារធ្វើបាទហើយតម្លៃសមរម្យបំផុតគឺនៅទីនេះប្រធានសហគមន៍លោកហ្វយប៊ុនវី ក៏សម្គាល់ថានៅតំបន់នោះសម្បូរដោយបរិមាណនេសាទច្រើនលំបាកនឹងទប់ស្កាត់ទៅណភូមិមូលមតិគ្នាបង្កើតសហគមន៍ដើម្បីអភិរក្សធនធានធម្មជាតិក្នុងតំបន់នោះនឹងការពារសត្វស្វាជាង20ក្បាលដែលកំពុងរស់នៅលើកោះនោះក្រៅពីនេះស្ទើរជារៀងរាល់ឆ្នាំនៅដើមខែមីនារហូតដល់ខែវិច្ឆិកាមានសត្វក្អែកទឹកនិងសត្វស្មោញបានរស់នៅតំបន់នោះរាប់ម៉ឺនក្បាលលោករំពឹងថាការបង្កើតអេកូទេសចរណ៍នឹងបង្កលក្ខណៈងាយស្រួលអភិរក្សធនធានធម្មជាតិ
ដែលលេខព័ត៌មានតាមពីរាជធានីខ្ញុំចង់ឲ្យបងប្អូននឹងឲ្យដឹងអំពីដែលយើងការពារអភិរក្សសត្វព្រៃហើយនឹងតំបន់យើងអាតំបន់ដាក់ការរបស់យើងនឹងកុំឲ្យមានជនដាក់ចោលជ្រុលខូចខើខូចមកកាប់យ៉ាំលើធម្មជាតិរបស់យើងយើងថែរក្សាដើម្បីទៅតទៅអនាគតកូនចៅយើងក្រោយៗបងរមណីយដ្ឋានសម្រាប់ធម្មជាតិទន្លេមេគង្គស្ថិតនៅផ្នែកមួយនៃកោះហាននៃស្រុកថ្លាបរិវ៉ាត់ខេត្តស្ទឹងត្រែងនៅក្រោមការគ្រប់គ្រងរបស់រដ្ឋ
ដំបន់នោះជាតំបន់រ៉ាមសារមានដើមឈើច្រើនប្រភេទដុះបញ្ចេញឫសខែប្រាំងដូចជាដើមច្រែងដើមរាំងនិងដើមពោជាដើមរុក្ខជាតិទាំងនោះជាចម្រុះសត្វត្រីពងកូននិងកន្លែងអភិរក្សជីវៈចម្រុះធម្មជាតិរបស់សហគមន៍ពលរដ្ឋរស់នៅភូមិខេត្តលោកអិនជឿន ក៏សម្គាល់ថាអ្នកភូមិរស់នៅតំបន់នោះមានទម្លាប់អាស្រ័យផលនេសាទលក្ខណៈគ្រួសារកម្រទិញម្ហូបអាហារពីផ្សារលើកលែងតែរដូវបិទនេសាទលោកថានៅរដូវប្រាំងក៏តំបន់នោះមានចំនួនប្រហែលជាង50កោះហើយត្រូវលិចស្ទើរតែទាំងអស់នៅខែវស្សាគេឃើញនៅសេសសល់តែកោះធំៗលោកមានបំណងចង់ឲ្យសហគមន៍មានលទ្ធភាពបង្កើតអេកូទេសចរនិងគ្រប់គ្រងដោយខ្លួនឯងដោយមិនចង់ឲ្យមានអ្នកវិនិយោគគ្រប់គ្រងតំបន់នោះព្រោះខ្លាចក្រែងការគ្រប់គ្រងនិង
ដែលជាគចរដល់ពេលចាប់ពីខែ6ទៅសឹកលិចអស់ខ្ញុំប្រមូលទៅវិញអស់ហើយវ៉ាន់នៅអញ្ចឹងទឹកលិចអស់វាជាចម្រោកត្រីដែរទេបាទចម្រោកត្រីរបស់ទេពងហ្នឹងហ្មងពេលដែលចម្រោកត្រីពងដែលមានប្រឆោមការបាត់មនុស្សនេសាទកាលឡើងនេះគឺអត់មានទេពួកខ្ញុំនៅប្រចាំដែលចាំការនៅក្នុងចំណោមអ្នកទេសចរច្រើនទៀតដែលកំពុងកំសាន្តនៅរមណីយដ្ឋានអេកូទេសចរសម្រាប់ធម្មជាតិទន្លេមេគង្គគឺកញ្ញាម៉ាលេនីមានចំណាប់អារម្មណ៍
ជាពិសេសមានការគ្រប់គ្រងកាកសំណល់ត្រឹមត្រូវចង់ឲ្យគេកំប្លែងព្រៃឈើឲ្យជួយថែរក្សាធម្មជាតិរុក្ខជាតិនៅប្រទេសយើងបានស្អាតបានច្រើនកុំឲ្យមានកាប់ការកាប់បំផ្លាញអញ្ចឹងដើម្បីឲ្យភ្ញៀវទេសចរក្នុងនិងក្រៅប្រទេសមកទស្សនាប្រទេសយើងបានច្រើននឹងមានសេដ្ឋកិច្ចចូលក្នុងប្រទេសយើងប្រធានមន្ត្រីទេសចរខេត្តស្ទឹងត្រែងលោកអ៊ុនប៉ៅសឿនសម្ដែងការគាំទ្រចំពោះការបង្កើតសហគមន៍អេកូទេសចររបស់ពលរដ្ឋ
ដែលបានចូលរួមក្នុងការប្រកួតដើម្បីអភិរក្សធម្មជាតិទន្លេមេគង្គរចនាសម្ព័ន្ធលក្ខន្តិកៈនិងការបែងចែកផលប្រយោជន៍ច្បាស់លាស់ដោយមានមន្ត្រីទេសចរទទួលស្គាល់នៅលក្ខន្តិកៈរបស់សហគមន៍ផងលោកថាមន្ត្រីជំនាញនិងប្រដូចផ្ដាំជំរុញឲ្យមានការតេទៀងភ្ញៀវទេសចរបន្ថែមទៀត
ប្រដាប់សំខាន់ពង្រឹងផលិតផលទេសចរការផ្ដល់សេវាកម្មនិងការគ្រប់គ្រងកាកសំណល់ឲ្យបានត្រឹមត្រូវលោកបញ្ជាក់ថាមន្ទីរជំនាញនឹងចុះអប់រំណែនាំសហគមន៍ផ្ទាល់ពីគុណភាពសេវាកម្មសុខសុវត្ថិភាពគ្រប់គ្រងសំរាមនិងកំណត់តម្លៃសេវាកម្មជាដើម ទីទេសចរវាមិនជាកម្មសិទ្ធិតំបន់ណាមួយទេព្រោះនៅក្នុងនោះមិនពិតជាសហគមន៍ជំនាញនោះជួយពង្រឹងតែគុណភាពនៃសេវាកម្មបើសិនជានៅការវិនិយោគនៅការអីចឹងណាបាទតែចំពោះតំបន់ពាក់ព័ន្ធតំបន់តាមផ្សារនោះវាត្រូវប៉ះពាល់ជាមួយនឹងខាងមន្ទីរបរិស្ថានទៀតព្រោះគេមានចេញអនុក្រឹត្យបាទតំបន់នោះអញ្ចឹងគេកណាគេកំណត់ប្រឡែងលេងយ៉ាងម៉េចអីមកគឺវាអាចប៉ះពាល់ដល់ជីវៈចម្រុះនៅក្នុងតំបន់នោះបំពើងសម្លេងខ្លាំ
ខេត្តស្ទឹងត្រែងមានរមណីយដ្ឋានអេកូទេសចរចំនួន23កន្លែងក្នុងនោះមានរមណីយដ្ឋានទេសចរចំនួន7កន្លែងដែលផ្ដល់សក្តានុពលខ្លាំងគឺរមណីយដ្ឋានធម្មជាតិបុប្ផាភ្លុករមណីយដ្ឋានអូរសីកណ្ដាលសហគមន៍អេកូទេសចរខុំប្រដំកលសហគមន៍អេកូទេសចរបរៃអូស្វាយរមណីយដ្ឋានអេកូទេសចរសម្រាប់ធម្មជាតិទន្លេមេគង្គសហគមន៍អេកូទេសចរវើនសៀននិងសហគមន៍អេកូទេសចរអាហារថ្មាត់ ចូលនៅនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីមន្ត្រីគណៈកម្មការចម្រោះស្ថាប័នពាក់ព័ន្ធនៃរដ្ឋបាលខេត្តប្រសេនុបានចុះវត្តព្រំដីផ្ទៃរងទឹកភ្លៀងបឹងប្រៃទប់ដើម្បីអភិរក្សបឹងទន្លេសាបមួយនេះឲ្យបានគង់វង្សនិងដាក់ឲ្យការពារដោយព្រះរាជក្រឹត្យ មន្ត្រីក្រុមមើលការអភិវឌ្ឍសង្គមគាំទ្រសកម្មភាពនេះប៉ុន្តែស្នើឲ្យក្រុមគណៈកម្មការចម្រោះចោះអនុវត្តការងារឲ្យមានប្រសិទ្ធភាពនិងឈានទៅដល់ដកហូតដីចំណីមាត់បឹងប្រៃទប់ដែលមន្ត្រីមានអំណាចនិងបុគ្គលមួយចំនួនចាក់ដីរំលោភយកកន្លងមក ហើយយកមកដាក់ជាសម្បត្តិរដ្ឋគ្រប់គ្រងវិញចាប់ពីខែប្រសែនុលោកដែនអយុធ្យាមានសេចក្តីរាយការណ៍អភិបាលរងខេត្តប្រសែនុលោកស្រុនស្រន់ផ្ដល់សម្ភារតាមទូរសាពឲ្យអាស៊ីសេរីដឹងថាក្រុមការងារចម្រោះបានចោះអនុវត្តតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីការបង្កើតតំបន់អភិរក្សទឹកសាបបឹងព្រែកទប់ដែលមានផ្ទៃដីរងទឹកភ្លៀងចំនួនជាង16ហិកតាដើម្បីធានាថែរក្សានិងការពារសោភ័ណភាពធម្មជាតិ នៅជុំវិញមាត់បឹងព្រែកទប់មានទីតាំងនៅសង្កាត់លេខ3ក្រុងព្រះសីហនុលោកបន្តថារដ្ឋបាលខេត្តបានបង្កើតក្រុមការងារចម្រុះដឹកនាំដោយរូបលោកផ្ទាល់និងមានការចូលរួមពីប្រធានមន្ត្រីសរយោដីខេត្តមន្ត្រីបរដ្ឋឋានមន្ត្រីឧស្សាហកម្មនិងសិប្បកម្មនិងអាជ្ញាធរក្រុងសង្កាត់បានចុះបោះបង្គោលកំណត់ព្រំផ្ទៃរងទឹកភ្លៀងបឹងព្រែកទប់ជាជំហានដំបូងរួចហើយនៅខែមករាឆ្នាំ2017នេះ ដើម្បីរៀបចំឯកសារទាំងនេះដាក់ជូនក្រសួងពាក់ព័ន្ធមានក្រសួងដែនដីនគរូបនីយកម្មនិងក្រសួងបរិស្ថានជាដើមដើម្បីឈានដល់កំណត់ព្រំច្បាស់លាស់សម្រាប់រក្សាការពារនិងអភិរក្សតំបន់ប្រភពទឹកស្អាតបឹងព្រែកទប់ជាសម្បត្តិសាធារណៈរបស់រដ្ឋឡើងវិញ លោកស្រុនស្រន់បញ្ជាក់ថាដោយសារតែកន្លងមកនៅជុំវិញបរិវេណតំបន់បឹងទឹកសាបបឹងព្រែកទប់ត្រូវបានបកគលមួយចំនួនហុំព័ទ្ធរបងនឹងចាក់ដីជុលមាត់បឹងរំលោភយកធ្វើកម្មសិទ្ធិខុសច្បាប់ដែលឈានដល់រដ្ឋាភិបាលមានផែនការការពារឲ្យបានគង់វង្សនាថ្ងៃអនាគតមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តព្រះសីហនុលោកប៊ុនរិទ្ធស្នើឲ្យក្រុមការងារគណៈកម្មការចម្រោះរបស់រដ្ឋបាលខេត្តនេះត្រូវចុះអនុវត្តការងារកំណត់ព្រំដីផ្
ដែលមានសកម្មភាពចាក់ដីរំលោភយកដីចំណីមាត់បឹងឬផ្ទៃរងទឹកភ្លៀងបឹងព្រែកទុកតាំងពីមានវិសាលភាពធំទូលាយមកសល់ត្រឹមជាង16ហិកតានៅពេលនេះ
tây băng thì môn không thêm rộng sắp hay cá lâu nó xa là đắp ở môi hay cá chẳng cứ khơi thà mặt đây băng lên mặt này dạng thông tờ ban là lớn em như là nai môi dịch luôn để liên ở các cô truyện tôi bán cả một chất ra một con môi ra một con cục cần kia chỉ một con một cần tôi thuộc lối hay thôi tây băng nó xa là đắp ở môi hay cá cứ nhân ca sao tôi đai dạng khẳng hay tôi bay xa là đắp ở môi hay cá cái đó nhưng cái thà bà xanh dễ dàng ạ phải rẻ băng bằng cô trông tới có tây băng đi mình bán bằng ra phát và giao ở ban không từ lông từ lia đâu gì đam này bọn tham lên đi lúc buôn rất có sân ai đó ra tập ba khai về xe nụ thì xe ra tháp thì ba cua trai vì nên mơ tên tập hiệp lâu cho bắp đầm bay chiên đó được ô york đây trong này một bằng break tục để trai mình trai mình năm nay nhưng mà cùng mùi chậm luôn ban rộng lộp thuê cả một sức cần lo một york một đại chia sân bát rọt cực cường bình dạng này cái đây mình trai khó mơ sân công rụp này hạ miên chùm lưu tạch tụi thả คณะกรรมการจำลองในรัฐบาลแคดเปรเซียนุอาจเจ้าอนุวัตการงีกาเปียนังอาเภรย์บังเปรย์ตุกเมียนประเสริฐเพียบนุตีกลุ่นเนี่ยเมียนจำนายได้เพี้ยจะได้ในจุ่มเวงปาร์เวนนำบอลบังเปรย์ตุกคือจิตช่วยเมียนตรอบนังเจียนเนี่ยเมียนธนบอลสักปูขปูกำปุ่งบำรายการงีในขนมจู่รัฐาภิบาลกัมพูชีปัจจุบัน ประเทศมันตีเรียบจำแดนใดนกโกรูปในยกรรมสำนองหนึ่งโซโลยาไดแคดเปรเซียนุลูกนวลปอกบานในดังไดท่ากาเจ้าบ้าบังโกลกำนัดในรองตึกเพียงบังตึกสาเปรตุกจีการนวัตตามนุกรัตระบารัฐาภิบาลสไดปิกาไทรซากาเปียปตีบังเปรตุกเมียนสมพงเจียงดับประมุยไฮตาสำหรับเรซากาเปียประพบตึกอาในแคดเปรเซียนุ โลมันตาทาสกามาเพียบเจ้ากำนัดปรุงใดเตยรองตึกเพียงนี้ก็ดับใบเตรียมเรียบจำซองตุ่มนกกาเปียหนึ่งดำดำเชยจุ่มเวงหมอดบังดับใบกายลำอบังตึกสาบมวยนี่เอาคลายเตยเจียดับบอลเตยชอบใบพอมาเจียสำหรับจิกาเตะเตียนเพียวเตยชอบเจียอันระเจียเอาโจมกำซานดับบอลนี่เนี่ยไงขังมุก หลวนวลปกกระดังตีดท่าน้ำบอลจมเวงปาราเวนหมดบังเปรตุกหนึ่งเตยเทเนียทารซากาเปียสะพอนเพียบพอมาเจียดว่าปะทวนหนึ่งอาเพรียบังเปรตุกมวยนี่ไอ้บ้านกงวงสำหรับบำราดาประยอยร่วมระบบซาเทียนะจุนจำนายเนี่ยใส่เจี๊ยบสุเทียรีมันไตรสำหรับสำรวลสมาคมอาดฮอกประจำแคดเปรเซียนุสนาไอ้กรมการเงินจำราระบาดตาบาลแคดเปรเซียนุเจ้าพวกกำนัดปรุงใดเตยรองตึกเพียงบังเปรตุก ត្រូវអនុវត្តការងាររបស់ខ្លួនដោយត្រូវតម្កល់ផលប្រយោជន៍ជាតិជាសំខាន់និងត្រូវអនុវត្តការងារឲ្យមានប្រសិទ្ធភាព ตอนนี้ท่านตามสเตอร์ใจบางเรื่องเหมือนปนังเงี้ยคงจะนั่งให้ยืนตังอยู่ตามมายืนตังแต่เธอการต่อสู้แต่เตรียมเตียอ่านยาทกเต็งมุกนองการปนังเตรียมเตียยอดรอสมัครสาธารณบรอดยอมมาได้เตียตัวสมัครทอดรอดผมยืนแต่ยาทกใครนั่งไงได้ลำนางเอารอดนู่นนองการปนังเตรียมเตียตัวสมัครบรอดนั่งยอมเอาตกใครแต่ตาตกเว้ยคนแต่ยืนเคืองแต่ยาทกใครนั่งโดยจิ้มมันโดยจิตตาของเหลืองนั่งไง ตุเชียยังนามันไตรสิงคมสิวลหนึ่งซาธีรณจุนตูตูบาดบังฮานกาควมโตรจำพวกกาวิวัฒน์ทำไมนี่แทนกาเพรกาเปียบังไตรตุประบักคณะกรรมการจำรอบรบรัฐบาลแคดเปรเซียนุปิเซรัฐาภิบาลดับใบเชียนดอดักบรรจุดับบอลบังไตรตุกาเปียดอยเปรียริจกระต่อยเมียนประเสริฐเพียบ เชียงในเตี้ยซาธีรณจุนกอตุนตึงรองจำมือจำนัดการบรัฐาภิบาลแต่เลือกบกุลได้จะได้รุมลบยกจำในหมดบังเปรตุกหายเมียนบกุลคลาเตอร์มันไตรจุ่มเนียนเจงพลองการมศึกการกลับได้จุ่มเวงปาราเวนหมดบังเปรตุกสอบฉบับพองนุถ้าตารัฐาภิบาลหนึ่งเมียนจำนัดการตามเพลาฉบับแบบหน้าจำพวกบกุลคลาได้เชียนดอกดอกโหดยกจำในได้หมดบังเปรตุกแต่เตอร์รุมลบบังเปลี่ยนแต่งนุยกหมดได้เชียสมบัติรอดกรุบกรงเวง ขยมได้ในยุทธเชียอาซีเซไรแคดเปรเซียนุสกัดได้จู่นำหนังแนวยกวาดมีนระบองวัตชิวอาซีเซไรกรุบวิชิชิเวะชอบชวน ประสันบาลูนเนียงส่องไซเลจนนามเนะได้อ้างท่าเชนเนยกปอดมีนระบังวัตชิวอาซิซิไรส่งบรรเจนลูนเนียงส่งปิดนัดเมอร์บันสมกอลคลุ้นระบักกอดได้ปลาจูนได้วัตชิวอาซิซิไรหรือตูระซับหมกบรรจับบันไทม์มกันเลยโซนดับปีปรำใบดับมวยปรำบวนดับมวยจะส่งออกกล เนตียูเบจุนนึ่งสังกุม
ចូលរួមក្នុងវិស័យនេះ កម្ពុជានឹងធ្វើឡើងក្នុងពេលពួកគេចូលរួមកម្មវិធីពិព័រណ៍សិល្បៈមួយហៅថាផ្ទះសិល្បៈនៅឯសាលាមធ្យមសិក្សាសិល្បៈកាលពីថ្ងៃទី15ខែមករាកន្លងទៅចាជាបន្តទៅនេះសូមអញ្ជើញលោកលោកស្រីស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ងច័ន្ទរាអំពីការស្នើសុំរបស់យុវជនក្នុងការចូលរួមលើកស្ទួយសិល្បៈវប្បធម៌ខ្មែរ ក្រុមយុវជនបានសម្ដែងក្តីសប្បាយរីករាយនិងរំភើបនៅពេលពួកគេបានចូលរួមកម្មវិធីផ្ទះសិល្បៈនៅសាលាមធ្យមវិចិត្រសិល្ពៈដែលស្ថិតនៅតំបន់បឹងប្រយ៉ាបជ័យរាជធានីភ្នំពេញទីដែលបុរាណភិជ្ជរានមិនដែលបានស្គាល់ពួកគេចង់ឲ្យមានការរៀបចំកតាំងពិព័រណ៍សិល្បៈឲ្យបានកាន់តែច្រើនដើម្បីផ្សព្វផ្សាយអំពីសិល្បៈខ្មែរទៅដល់ស្រទាប់មហាជន ជាពិសេសគឺការពង្រីកការសម្ដែងសិល្បៈទៅតាមបណ្ដាខេត្តនិងដាក់បញ្ចូលមេរៀនស្ដីអំពីសិល្ពៈវប្បធម៌ខ្មែរឲ្យបានកាន់តែច្រើនក្នុងកម្មវិធីសិក្សា នៅតំបន់ណាស់ជាខ្លះគាត់ខ្វះខាតនៅការទទួលព័ត៌មានតាមរយៈទូរទស្សន៍ឯកសារវីដេអូអីអញ្ចឹងបើសិនជាក្រសួងបង្កើតឲ្យមានការសម្ដែងទៅតាមភូមិស្រុកឲ្យបានញឹកញយអញ្ចឹងធ្វើឲ្យយើងទទួលបានចំណេះដឹងនឹងកាន់តែទូលំទូលាយ ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដូចជាយុវជនពុកម៉ែបងប្អូនទាំងអស់គ្នាចូលរួមឲ្យគាំទ្រនៅវិស័យសិល្បៈឲ្យបានច្រើនរហូតថាយើងដឹងឲ្យថាវិស័យសិល្បៈមួយគឺជាវិស័យមួយដ៏សំខាន់សម្រាប់ប្រទេសជាតិយើងប៉ុន្តែភាគច្រើនដូចជានៅបច្ចុប្បន្ននេះអត់ទៅមានអ្នកណាគេចាប់អារម្មណ៍ពីវិស័យហ្នឹងឯងកាលពីថ្ងៃទី15ខែមករាកន្លងទៅ ក្រុមយុវជនល្ខោនខោលកម្ពុជាគាំទ្រដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រោមការឧបត្ថម្ភពីអង្គការសង្គមស៊ីវិលនិងវិស័យឯកជនបានរៀបចំកម្មវិធីតាំងពិព័រណ៍សិល្បៈមួយដែលមានការដាក់តាំងឧបករណ៍សិល្បៈជាច្រើនរួមនឹងមានការសម្ដែងសិល្បៈទស្សនីយភាពជាច្រើនទម្រង់ដូចជារបាំបុរាណរបាំប្រពៃណីសៀកចាប៉ីដងវែងល្ខោនបាសាក់និងសិល្បៈជាច្រើនទម្រង់ទៀតជាពិសេសគឺល្ខោនខោលដែលទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពី
ប្រធានផ្នែកបច្ចេកទេសនៃក្រមយុវជនល្ខោនខោលកម្ពុជាលោកព្រំពុទ្ធវិសាលបញ្ជាក់ថា កតាំងពីពណ៌សិល្បៈគឺដើម្បីផ្សព្វផ្សាយពីសិល្បៈបុរាណខ្មែរដែលមានជាច្រើនទម្រង់និងបង្ហាញស្នាដៃរបស់សាស្ត្រាចារ្យជំនាញទាំងប៉ាំនៃសាលាមធ្យមវិចិត្រសិល្បៈរួមមានសាលាសៀកសាលាល្ខោនសាលារបាំសាលាគំនូរនិងសាលាដូរតន្ត្រីក្រៅពីនេះលោកចង់ឲ្យសាធារណជនបានស្គាល់សាលាមធ្យមវិចិត្រសិល្បៈដែលបានបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកសិល្បៈជាច្រើនជំនាន់ក៏ប៉ុន្តែបច្ចុប្បន្នកំពុងជួបប្រទះបញ្ហាខ្វះថវិ
dương này mong tại ta miên chủng niên chơi ăn à cầm nô chủng lá và băm lên miên tặng ọt nhưng nhóm trong ai kia xong sản này đài của nhóm chị tay đã sơ sản này đài hơi nhóm trong sọc sai vì bạc thoa có dương tiền sớp nay rộng băm mười rút nây xà la mật chung bị chất xà lập bạc cả nhà sĩ nị tá bên chạy thả xà la rộng băng niên không phung chú bật tế bánh hà công vạc khát tiền xong phải đẹp sọc xá nâng chùm nôn sơ chô riêng căn tài tịch Nhiên bà rộng tha bờ sân chì bánh hà nít nữ tài bánh tố, tùm rung xa lập bạc khá lạc ai nhận bạc bòng. Dù vật tây rụp nít, xâm nông bố ai rọt tha bì bàl, đọc xoay bánh hà nít, nâng xâm nông bố đó là nạp chìa bàl, đài mình côn mình tiếp cơ sọ khăn vì sai xa lập bạc, áo bình chú một sắc sáng nơi xa la mật chung vì chất xa lập bạc. Nhân xong xâm nông bố ai bà chìa bà rọt tặng ốc nha, mẹ ta chui gom trơn xa lập bạc không ai, chìa bà sân chìa. Ông đưa gặp phụ nữ gặp mình con được đưa chàng anh chàng nơi chúng đi anh nam môi đất nước làm chúng sẽ được phát ai cho mà điện bàn. Trong phần rừng này, rọt mình trời cửa xuống và bật thoa nâng vị chất xa lập bác, nẹ xa lây phương xạ con ná bên chạy thà. Cửa xuống tay tại quam trô nâng chùm rôn ở dù vị chốn nâng xa xa lá xa lập bác, riếp trong cam vị thi nền nìa, đâm bây bằng hai xa nạ đài rồi bọc luôn đo xa thê ra nạ chùn. Kẻ tôn tên nâng cao bồm sọc xài vinh, nẹ xa lây bên chạy thà cửa xuống, bàn riếp trom nâng chô rung cam vị thi xa lập bác chạy tràn. Rộm thường bàn bà phòng sắp xài cực tùm rũng, đâm bây ai bố rốt bàn chủ rụt chiếp ông bì xa lập bạc và bà thọ khmer.
ចំពោះបញ្ហាខ្វះខាតរបស់សាលាមធ្យមវិចិត្រសិល្បៈវិញរដ្ឋមន្ត្រីរូបនេះបញ្ជាក់ថាក្រសួងបានទម្លាក់កញ្ចប់ថាវិការជារៀងរាល់ឆ្នាំ ដើម្បីឲ្យសាលាចាត់ចែងរៀបចំហេដ្ឋារចនាសម្ព័ន្ធទិញសម្ភារៈនិងឧបករណ៍ព្រមទាំងការប្រើប្រាស់ផ្ទៃក្នុងអ្នកស្រីបន្តថាក្រសួងតែងបើកចំហទទួលយកសំណើសុំទាំងឡាយបើសិនជាសាលាសិល្បៈជួបប្រទះការខ្វះខាតទន្ទឹមនឹងនេះរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសកុណាអំពាវនាវឲ្យយុវជនចូលរួមថែរក្សាសម្បត្តិវប្បធម៌ខ្មែរឲ្យបានគង់វង្សដោយមន្ត្រីលើកតម្កើងថាសិល្បៈវប្បធម៌បរទេសនោ
đành, hay trêu ca chỉ chạm bách, nơi ca quam trô phần này xe mà ra đấy nâng hề rành vật thậu. Bởi thiên phần này bởi chạy kẻ tế nơi cổng dù vị chân lạc hòn khao Campuchia, lục prôn bột vi sao bình chạy thà. Cổng rô bỏ lúc, nâng riêp trong ca tăng phí po sơ lạp bạc ở bàn cản thầy cháu nơi bên khẳng mốc, đâm bấy oi bởi chơi bỏ rọt khmai, nâng chôn bỏ rớt tế, bàn skol cản thầy chú bác ông phí sơ lạp bạc và bà thò khmai. Tại lúc thang cách ca nghiền nịch, ai xâm ra tự bán, lúc tra tầm miên ca châu rũm, nâng ca quam trô phí xa thê ra nạ chun, prôm tầm miên ca chui chung trên phần hệ ranh vật thô, phí xa tha ban bẹp bọn, đồ chìa cửa xung vào bà thô nâng vị chất xa lạp bạc, ông ca kháng xa lạp bạc, nâng vị xài ai kê chun, phí prô krom ca nghiền rô bỏ lúc, thuơ cách ca nghiền nịch tam côl ca xoạ chất tay phần nô. ยายจำมองสำคัญหนึ่งไทยการมองแสดงเพื่อการเงินหนึ่งโดยมาโมยโมยยังแต่หลายหลายมองแต่หลายทลายให้ซ่อมประเด็นอะไรยังติยอแต่หลายทลายจังยังนั่งมีกับรัฐชราเหมือนเดิมเลยการโชว์รวมเลยนี่แต่หลังก็ยังถึงกรรมาบาลมีพัฒนาการเป็นเสบ้าจิตรติปียังถึงการเรียกจำหมายบาลคุ้มจิตนี้เปลี่ยน ខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីរីកាពីខេត្តតាកែវចាលូននាងជាទីមេត្រីឥឡូវនេះលូននាងអាចទទួលព័ត៌មានថ្មីថ្មីពីវិទ្យុអាស៊ីសេរីដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើប Smartphone និងTablet ដោយប្រើប្រព័ន្ធប្រតិបត្តិ ISO និង Android ចំពោះលូននាងដែលប្រើប្រព័ន្ធប្រតិបត្តិប្រភេទ ISO មានiPhone និងiPad ជាដើម សូមចូលទៅក្នុង App Store រួចវាយពាក្យថា RFA ដើម្បីស្វែងរកកម្មវិធីឈ្មោះថា Radio Free Asia មកបញ្ចូលទៅក្នុងឧបករណ៍របស់លោកអ្នកចារីឯអ្នកប្រើប្រព័ន្ធប្រតិបត្តិ Android វិញសូមចូលទៅកាន់ Play Store ដើម្បីស្វែងរកកម្មវិធីនេះចាលោកអ្នកនាងក៏អាចចូលទៅកាន់គេហទំព័ររបស់វិទ្យុអាស៊ីសេរីដោយវាយអាសយដ្ឋាន www.rfa.org/khmer រួចចុចនៅលើពាក្យថាទាញយកកម្មវិធីព័ត៌មានវិទ្យុអាស៊ីសេរីនៅខាងស្ដាំនៃទំព័រដើម្បីបញ្ចូលកម្មវិធីណាមួយដែលលោកអ្នកត្រូវការចាសសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុំនីរតសូមជូនព័ត៌មានបញ្ចប់ រដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី20មករាម្សិលមិញប្រតិកម្មទៅនឹងការស្នើរបស់អង្គការឃ្លាំមើលពិភពលោកGlobal Witness ដែលស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកផាត់លោកចេញពីកិច្ចប្រជុំពិភពលោកមួយនេះលោកហ៊ុនសែនបានហៅការស្នើរបស់អង្គការGlobal Witness នេះថាគឺជារឿងឆួតលីលាក៏ប៉ុន្តែនៅវិភាគថាការឆ្លើយតបរបៀបកំហឹងទល់នឹងកំហល់របស់រដ្ឋាភិបាលនេះនឹងមិនធ្វើឲ្យរដ្ឋាភិបាលចំណេញនោះឡើយ
ตามการปรุงตุกคณะกรรมการจันทร์ไตรระบอบรัฐสภาเนื่องปีนัดเลือกสิกได้สนาสมระบอบสมาชิกสภาปีคางปะการนำนายในไงจันทร์ที่มาภัยใบดามสัปดาห์กรอยในเฮยเมื่อเดือนมกราคมปะไปช่างจำอ่อถ่านิจิมชูบายดาดอดเพลาตัวเจาะระบอบลูกคุณแสนได้ชี้ยิ้มอ่ำใบปะไปช่างมันบานให้เงียตลบเจ้าละไว้ไว้กรบยางโดยชนะตะวิ่ง ยานานนวมปีรัฐเพียบเจ้าจำโหถ่าจำนวนสมาชิกสภาเตรมสามสมุยรูปละมุมกรุบกรอนขนงการอนุมัติบานเฮยแต่แนปปะไปช่างหนังเงี้ยเต้าในเยี่ยจมวยไปเจียบปรัตนมูลฐานวิ่งโนเปิลปะการนำนายมันจวบจ่อจ่าแนดำนางดีหนังจิมันไตรจวนพวกคณะปาสังกรุเชียดโดยเองชายเอียงบานตะเซนเลยบรรนายจำเนตโนสังกรมเฟซบุ๊กระบอบลูกการปีรัสเซียไทยที่มาภัยแขมกระดาษาหนกนงเกตประจุมในคณะดักนวมคณะปาสังกรุเชียดริทินีแคนตีสนากาปะ ประเทศไทยที่คณะปะไปช่างกึ่งลูกกรรมสาขาบานไทรท้าบานคณะปะการนำนายมันเตรากาชุบจอจาจมูกตีลูกปะไปช่างหนึ่งเตรานอมคเนียเตานิยจมูกไปเชี่ยวปรดเนาตามมูลฐานเวงกาติดแห่งจีระปรมใบไข่มะกะลาลูกซอกเคนรัฐมนตรีกระทรวงมหาดไทยบานพลัดประตูจัดเปลี่ยนเปลี่ยนเลือกเปย์จอจาจมูกลูกกรรมสาขาโดยมันกำหนดไทยจอจาแจ่แหล่ดับวงลายประเทศคณะดักนอมดับนางรีคณะปะไปชี้จนกรรมไปเชี่ยวลูกซอกเคน บาดเจ็บลิขิตตะลุกกรรมสาขาประเทศนาดักน้อมดำนางรีคณะปะสังกูเชียดโดยสัญญาจูบเพียงตะไทยที่มาภัยปรามกราการลบเจ้าการจูบประจุนี่โนบันตัวปีลูนิโยราธมันไตรหุนแสนการปิดท้ายที่ดับประมุ่ยมกราบานปราศาปอริเมียขนงสกทาลูกจองดมเลียประเทียงกรมเตเพียติกหนึ่งประเทียงกรมเตธนาดักน้อมดำนางรีลูกขนงตุเพียเจ้าโดยทวีวิสัตนาการบัดบัญชีเตยขนงรัฐเพียตรองประกาศสายสัปปรมใบไม้ใบ รวมมันจำใบเรียบจอมหรือเรียบเรียนในการประชุมกรมยุวชนหรือเรียบจอมเวทีการปิดพิสานอัมพีกาสร้างซองตมนบวิเดียกิสเนีเลือกดองทะเลมีกงนกไทยที่มาเผยปีแค่แมกราขมกเกจิพิสานนี่หนึ่งทวีล้านนำใบเลือกกับพวกกายยศลังยุวชนอัมพีกากรุบกรองตึกหนึ่งปัญหาประชุมในการสร้างซองตมนบวิเดียกิสเนีเราเลือกดองทะเลตามระยะการจุดเจ๊ดเด้งดาวคืนนี้ระบบกรมยุวชน แต่บานจกกรรมศึกษาโนดมบอลตำนบวิเดียกิสเนีกาติเตกลองเต่าประเทศมันดานยุวชนการไปเชียร์ลูกเตมไหลออยซีไรดังโนรเซียไทยที่มาเผยมกราธากรมยุวชนหนึ่งจิตเจียคเนียจุ่มวิญญาณไว้ได้ผู้เกบานศึกษาหนึ่งสเกตเคยดับใบทลังแสลมปีพอประยอยหนึ่งพอปักปอนในการสร้างซองตำนบวิเดียกิสเนีเลือกดอกทะเลเมกงยุวชนจำนวนประมาณเนี่ยมอบพิสกอลไปชิลัยเนียเนื่องจิตเจียพิพิสานต่อตนคเนียจากกรม พิพิธภัณฑ์ขนมเวติกายุวชนมวยนัทไงอาตตีมาเพลย์ปีมะกราโนสลาอันตรทวีปอเมริกันไก่พิพิธภัณฑ์ต่อตัวแบบไรกรอดดับใบเดินดามโยกเจลีพีเยนเดนิทเวลางดับใบอายุวิจนจับอารมณ์นึงตัดตัวบานจะนัดดังเหมือนไทม์เตียจุ่มวิ่งไปยังหาสตรีนังกาดะสตรีขนมมุกดับในนิโยบาย จะลงนันเองกันยะเปรย์มันแอสดับจิตติเมตรัยการวิธีพิสัยระยะเปรย์มวยเมาส์ในวัตชิวอาซิสไรน์เป็นนิจจับใต้ปนไหนวัตชิวอาซิสไรน์สายตามระยะระโลกที่ระกักไคลรีสอร์ทเวลตามกำหนดหนึ่งกับผู้โดยต่อสนิทไปประกจับปีมังปรามกันละเรามังประมวยกันละเมาส์ในกัมพูชีโลนันเองไอสดับวัตชิวอาซิสไรน์ตามระยะระโลกที่ระกักไคล มือเมินมือป้อนปรำใบรอยหาสับกิโลเฮิรตซ์มาหนึ่งกับพวกมาภัยประมวยใหม่จะลงนันเองกันยะก็อาจสับกาบไซต์ต่อระบบวัตชิวอาซิสไรต์ตามประปวนอินเทอร์เน็ตโดยโจลตะการเกหะกัมปัวดับเบิลยูดับเบิลยูดอทอาร์เอฟเอดอทโออาร์จีสแลชขมายเนื้อสับตามกาบไซต์บรรทอนระบบวัตชิวเอฟเอ็มมวยจำนวนโดยต่อเต่าวัตชิวสังเคียวเอฟเอ็มการสับปรำใบจัดสับเมกะเฮิรตในขาดบัตรลำบ้องหนึ่งเอฟเอ็มแปดสับปรำใบจัดสามสับเมกะเฮิรตในขาดบันทีมินเจย์ได้ไซต์ในเปิลเพล็
ពីម៉ោង 9ដល់ម៉ោង 10 វិទ្យុសម្លេងកូនខ្មែរ FM 88.7 ចុច 70 MHz នៅខេត្តកំពតដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8និងនៅពេលយប់ពីម៉ោង 9ដល់ម៉ោង 10វិទ្យុស្រ្តី FM 102 MHz នៅភ្នំពេញនៅខេត្តស្វាយរៀងកំពង់ចាមនិងខេត្តកំពង់ធំ
ដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8នឹងពេលយប់ចាប់ពីម៉ោង10កន្លះដល់ម៉ោង11កន្លះពុទ្ធុសមុខឃុំ នឹងវិទ្យុគ្រីដងរ៉ៃFM96.5MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង6កន្លះដល់ម៉ោង7កន្លះនិងនៅពេលយប់ចាប់ពីម៉ោង6កន្លះដល់ម៉ោង10កន្លះវិទ្យុអង្គររដ្ឋFM93.5MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង7ដល់ម៉ោង8នឹងនៅពេលយប់ពីម៉ោង8កន្លះដល់ម៉ោង9កន្លះក្រៅពីនេះលោកលានក៏អាចអាននឹងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្
www.facebook.com/rfa cambodia និង www.youtube.com/rfa khmer video ចាសសូមលោកលោកនាងចុច like និង ចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងទៀតបានគ្រប់ពេលវេលា យើងខ្ញុំសូមជូនពរដល់អស់លោកលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រុងចម្រើន ចាលោកម៉មមនីរតនាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលា